អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីគុំចាំស្រីមុំបង្ហាញរូបនៅពីក្មេងបាត់ជាខ្ជូតជាពិសេសដោយទៅនឹងកូនស្រីរបស់អ្នកនាងបច្ចុប្បន្ននេះណាបាទនិយាយពីគុំចាំស្រីមុំប្រកាសជាមានអ្នកបានស្គាល់នាងជាជាមិនខាននៅក្នុងបណ្ដាញសង្គមដែលរូបនាងទទួលបានការចាប់អារម្មណ៍លើជីវិតឯកជនរបស់នាងបែបហៃសូទាន់សម័យអ្វីបើពេលនេះដែរតារាស្រីរូបនេះលែងប្រឡូកក្នុងវិស័យសិល្បៈដូចជាថតគុនវីដេអូចម្រៀងតែរូបនាងនៅតែទទួលបានការងារថតសម្អាងការមួយមួយផងដែរកុំឲ្យផ្ដាច់ខ្លួនពីសិល្បៈពេញជាក់ស្ដែងកាលពីប៉ុន្មានថ្ងៃនេះអ្នកនាងគុំចាន់ស្រីមុំបានបង្ហាញនៅរូបថតមួយសន្លឹងនៅក្នុងបណ្ដាញសង្គម Instagram ដែលជារូបថតកាលនៅពីក្មេងកំរបានឃើញណាស់លើរូបថតនេះជាពិសេសក្រោយពីមើលរូបថតនោះហើយបានធ្វើឲ្យហ្វេនចាប់អារម្មណ៍ថាមុខមាត់របស់អ្នកនាងគង់ចាន់ស្រីមុំកាលនៅក្មេងពិតជាដូចកូនស្រីនាងខ្លាំងណាស់តែដោយសារនាងមិនដែលបង្ហោះរូបថតនាងកាលនៅតូចទៅគ្រប់គ្នាតែងតែគិតថាកូននាងមុខដូចប៉ាច្រើនជាងប៉ុន្តែដល់ឃើញបែបនេះទើបច្បាស់នឹងភ្នែកថាកូននាងដូចអ្នកណាជាងមិនតែប៉ុណ្ណោះបើប្រៀបធៀបនឹងរូបថតបច្ចុប្បន្នអ្នកនាងគង់ចាន់ស្រីមុំគ្មានខុសពីការនៅក្មេងប៉ុន្មានទេសូម្បីតែទម្រង់មុខរបស់នាងចានេះគឺជារូបថតកាលនៅពីក្មេងរបស់អ្នកនាងគង់ចាន់ស្រីមុំគឺពិតជាខ្ជូតហើយបើយើងប្រៀបធៀបរូបគាត់កាលពីក្មេងនេះជាមួយនឹងបច្ចុប្បន្នគឺមិនសូវជាខុសគ្នាប៉ុន្មាននោះទេកាន់តែស្រស់ស្អាតចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា